បាទសួស្តីទាំងអស់គ្នាឥឡូវយើងវិលមកកាន់channel មួយដែលយើងផ្ដោតទៅលើការសរសេរភាសា Python ហើយនៅក្នុង channel នេះគឺពួកយើងនឹងធ្វើការព្យាយាមស្រាវជ្រាវជាលក្ខណៈ specific ទៅលើ Python តែម្ដងគឺផ្ដល់ភាពងាយស្រួលនឹងការបង្រៀនអស់លោកអ្នកឲ្យយល់អំពីភាសាកូដរបស់ Python នៅក្នុងការដំឡើង Python ហើយនឹងកម្មវិធីសម្រាប់សរសេរនោះគឺហៅថា IDE គឺពួកយើងនឹងដាក់វីដេអូនៅតាមក្រោយឬក៏ទាំងអស់គ្នាអាច search នៅក្នុង YouTube ក៏បានដែរសម្រាប់ IDE ដែលយើងប្រើនៅក្នុងការបង្រៀនគឺយើងប្រើ PyCharm ព្រោះវាងាយស្រួលក្នុងការសរសេរជាមួយនឹងភាសា Python អូខេអញ្ចឹងចំពោះ PyCharm នៅពេលដែលយើងទាំងអស់គ្នាបើកមកវាមិនមែនចេញជាលក្ខណៈផ្ទាំងអញ្ចឹងទេនោះដោយសារខ្ញុំបើករួចហើយបន្ទាប់មកយើងគ្រាន់តែចូលទៅក្នុង new project មកយើងដាក់ឈ្មោះ project របស់យើងមករួចរាល់ហើយបន្ទាប់មកយើងបង្កើតមកចេញចេះបណ្ដោយវាមានenvironment របស់វាមួយយើងបង្កើត new file មួយភាសា Python យើងដាក់ឈ្មោះអីក៏បានដែរខ្ញុំថាដាក់ថា ls py ខ្ញុំដាក់ ls python អញ្ចឹងទៅជាលក្ខណៈមេរៀនរបស់ Python យើង enter មកបន្តមកទៀតវានឹងធ្វើការបញ្ចូលអញ្ចឹងយើងប្រយ័ត្នផងណាកុំឲ្យវានៅក្នុង environment នេះអញ្ចឹងយើងអូសវាមកក្រៅក៏បានដែរយើង refresh វាទៅសំខាន់គឺវានៅអញ្ចេះអូខេអញ្ចឹងសម្រាប់អានេះគឺយើងជាផ្ទាំងដែលយើងត្រូវសរសេរភាសា Python កន្លែងនេះគឺជាកន្លែងផ្ទុករបស់ folder របស់វាមួយណាអូខេអញ្ចឹងសម្រាប់ភាសា Python ដំបូងមកអស់ដែលយើងគួរតែយល់នោះគឺfunction មួយណា function មួយហ្នឹងគឺឈ្មោះរបស់វាគឺ print នេះមានន័យថាជា syntax មួយសម្រាប់ធ្វើការបង្ហាញវានៅក្នុង terminal ដោយសារបច្ចុប្បន្នភាពរបស់យើងនេះគឺយើងធ្វើការសរសេរកម្មវិធីនៅលើ IDE នៅថ្ងៃបន្ទាប់ឬក៏ថ្ងៃខាងមុខពួកយើងនឹងធ្វើការចេញវីដេអូដោយបង្កើតជា UI ជាផ្ទាំងកម្មវិធីផ្សេងដែលអ្នកទាំងអស់គ្នាអាចមើលឃើញហើយមានភាពស្រស់ស្អាតជាក់ស្ដែងដូចជាកម្មវិធីមួយនេះគឺខ្ញុំបានបង្កើតឡើងសម្រាប់ធ្វើការ sync រៀបចំសម្រាប់ record វីដេអូហើយនៅមានកម្មវិធីផ្សេងច្រើនទៀតដែលអាចបង្កើតជាមួយនឹងភាសា Python បានជាក់ស្ដែងដូចជាខ្ញុំឲ្យយើងមើលគំរូដែលខ្ញុំធ្លាប់បង្កើតមានច្រើនមែនទែននៅកន្លែងនេះមានដូចជាការធ្វើ automation ឬក៏អីចឹងទៅជាក់ស្ដែងដូចជាកូដមួយដែលខ្ញុំឲ្យទាំងអស់គ្នាមើលបន្តិចទៅអានេះជា snap media របស់ខ្ញុំទេគឺខ្ញុំធ្វើការភាសាវាច្រើនអូខេអានេះគឺជាផ្ទាំង template មានន័យថា UI ដែលយើងរៀននៅពេលបន្ទាប់អញ្ចឹងទៅតែដោយសារបច្ចុប្បន្នភាពយើងរៀនតែភាសាកូដអីធម្មតាបានហើយយើងរៀននៅលើ terminal មានន័យថាយើង print result ឲ្យវាស្ថិតនៅក្នុង terminal ចេះនៅពេលថ្ងៃបន្ទាប់ទៀតយើងអាចបង្កើតជា UI ស្អាតដាក់ function ដែលយើងអាចធ្វើការដាក់បានអញ្ចឹងណាតាមចិត្តរបស់យើងបានណាអូខេតោះអញ្ចឹងយើងវិលមកវិញដំបូងគឺយើងត្រូវយល់អំពីsyntax មួយឈ្មោះថា print វាជា syntax របស់ Python តែម្ដងអញ្ចឹង print យើងចង់ យើងចង់បង្ហាញវាហើយនៅក្នុង PyCharm ដើម្បី run code របស់យើងហ្នឹងគឺយើងឃើញអាសញ្ញានេះសញ្ញាដូច play ហ្នឹងយើងគាត់តែចុច run វាទៅវានឹង print ហើយ result របស់វាគឺនៅតែនេះអញ្ចឹងឃើញគេដាក់ថា hello world នៅពេលដែលវាបញ្ចប់គេដាក់ថា process finish exit code 0អញ្ចឹងមានន័យថា code របស់យើងអត់មាន error ទេណាមានន័យថាភាសាដែលយើងសរសេរនៅក្នុងហ្នឹងគឺត្រឹមត្រូវហើយវាដើរស្រួលក៏ប៉ុន្តែនៅពេលដែលយើងសរសេរអញ្ចេះយើងចំណាំមើលយើងឃើញមាន load លេខ1នៅនេះមួយឃើញ load ក្រហមហ៎អញ្ចឹងមានន័យថាកន្លែងហ្នឹង code របស់យើងគឺ error ហើយអញ្ចឹងបើឧបមាតែយើង run វានឹងបញ្ជាក់មកនេះវាប្រាប់ថា syntax error នេះកន្លែងនេះគេដាក់ code process with exit 1មានន័យថា code យើង error ហើយអញ្ចឹងវា error នៅកន្លែងណាគេដាក់ថា syntax error ជាប្រភេទ error គេដាក់ថា was never close អញ្ចឹងមានន័យថាភាសាកូដរបស់យើងគឺត្រូវតែ close វងកញ្ចក់ហ្នឹងបន្តមកទៀតវាបញ្ជាក់នៅកន្លែងនេះវាដាក់ថា line ទី1 line ទី1ហ្នឹងនៅណានេះអ្នកនរគ្នាឃើញកន្លែងនេះទេ line ទី1 error នៅ line ទី1 print world បើក្នុងករណីយើងសរសេរតិច
គឺវាប្រាប់អញ្ចឹងវាប្រាប់ថា missing អី syntax ប៉ុណ្ណេះ print hello ឃើញទេគេដាក់ថា syntax error ប្រភេទ error របស់វាគឺมันយើងអត់បានបិទវងកញ្ចក់ហ្នឹងអញ្ចឹងទី1គឺយើងមើលនៅកន្លែងនេះឬក៏យើងដាក់ cursor មួយណាយើងដាក់ cursor មួយឃើញកន្លែងក្រហមចំណុះហ្នឹងឃើញហើយគេដាក់ថាcomma ឬក៏វងកញ្ចក់វាអត់ពេញលេញលក្ខណៈអញ្ចឹងរបៀបនៃការមើល syntax error របៀបនៃការ run check មានន័យថាយើង check មើលថាវា error នៅ line ទីម៉ានហើយ error ដោយសារអីនៅក្នុងភាសាហ្នឹងគឺមានតា syntax error ទេតែបើយើងរៀនយូរទៅចាំខ្ញុំប្រាប់ពីរបៀប debug code របស់យើងណាបើកាលណាយើងសរសេរកាន់តែច្រើនទៅអូខេតោះបន្តអញ្ចឹងយើងគាត់បិទមកឃើញវាបាត់ឆ្នោតក្រហមវា load tick មួយហើយអញ្ចឹងមានន័យថា code របស់យើងត្រូវយើងសាក run ម្ដងទៀតគឺ hello world ណាអញ្ចឹងសង្ឃឹមថាទាំងអស់គ្នាយល់កន្លែងហ្នឹងសម្រាប់ការ print ភាសា print ណា print ហ្នឹងគឺអញ្ចឹងអូខេអញ្ចឹងយើងមកមើលថាតើយើងប្រើប្រាស់ print ហ្នឹងវាមានលក្ខណៈសម្បត្តិអីហើយវាងាយស្រួលក្នុងការធ្វើអីនៅពេលដែលយើងសរសេរភាសាកាន់តែច្រើននៅលើ IDE ភាគច្រើនគេប្រើប្រាស់ print ដើម្បីធ្វើការ debug គេថាចំណុចណាមួយដែលវាមិនប្រក្រតីអីយើងអាចប្រើ print តោះអញ្ចឹងយើងទៅមើល syntax ថ្មីមួយទៀតដែលយើងនឹងត្រូវរៀនគឺ input ហ្នឹងក៏វាជា syntax មួយដែរមានន័យថាយើងប្រើប្រាស់វាសម្រាប់បញ្ចូលទិន្នន័យហើយឲ្យវា print ចេញមកខាងក្រៅឧទាហរណ៍ថាយើងដាក់អញ្ចេះណាជាក់ស្ដែងដូចជាយើងចង់បង្កើតកម្មវិធីឲ្យសាលាមួយអូខេតបមកយើងឲ្យគេសួរថាតើអ្នកឈ្មោះអ្វីអញ្ចឹងយើងអាចដាក់ input ណា syntax មួយ input យើងសួរគេមកដាក់ what is your name តបមកយើង comma ហើយយើងសញ្ញាសួរសុំទោសតបមកយើងដក clear បន្តិចដាក់អញ្ចេះទៅអញ្ចឹងកន្លែងនេះណាកន្លែងនេះនៅពេលដែលអញ្ចឹងយើងឲ្យ input មួយឲ្យគេដាក់ឈ្មោះអញ្ចឹងនៅពេលដែលយើង print មក hello ឃើញទេគេដាក់ what is your name អញ្ចឹងយើងអាចសរសេរបានយើងដាក់ថាឈ្មោះរបស់យើងគឺអីគេ SMB អញ្ចឹងទៅយើង enter នៅពេលដែល enter គឺវា exit code ដែរនៅពេលដែលយើងដាក់អាហ្នឹងអូខេអញ្ចឹងវាដាក់ថា process finish with exit 0ចុះឥឡូវយើងសាកលបងយើងសាកលបងឲ្យងាយយល់function ពីរហ្នឹងគឺ print ហើយនិង input អូខេអញ្ចឹងដើម្បីឲ្យសាកលបងវាបានយើងមកយល់មួយទៀតគឺមានឈ្មោះថាអូខេអញ្ចឹងខ្ញុំបញ្ជាក់កន្លែងនេះនៅពេលដែលយើងដាក់សញ្ញាទ្រង់ជ្រូកមានន័យថា comment this is comment ហ្នឹងមានន័យថាម៉េចមានន័យថា block code មួយដែលយើងសរសេរសម្រាប់ជាលក្ខណៈសម្គាល់ដូចជា make note អញ្ចឹងអាហ្នឹងអញ្ចឹងយើងចង់ make note block ណាមួយនៃ code របស់យើងគឺយើងប្រើប្រាស់ comment ហើយដើម្បីសរសេរ comment បាននៅក្នុងភាសា Python គឺយើងប្រើទ្រង់ជ្រូកណាឬក៏យើង shortcut shift លេខ3នៅក្នុង keyboard របស់យើងណាអូខេបន្តមកទៀតយើងដាក់មក this is comment អញ្ចឹងឥឡូវយើងប្រើ syntax ពីរហ្នឹងបញ្ចូលគ្នា print ហើយនិង input តើ print នឹងម៉េចដើម្បីបញ្ចូលវាបានយើងត្រូវរៀនអំពី variable អូខេ variable នៅក្នុងភាសា Python ជាអី variable ហ្នឹងគឺវាប្រៀបដូចជាការ store ទិន្នន័យនៅក្នុងម៉ាស៊ីនរបស់យើងនៅក្នុង RAM របស់យើងណាដើម្បីហៅវាមកប្រើនៅពេលក្រោយចុះឧទាហរណ៍ថា variable ហ្នឹងវាជាប្រអប់មួយអញ្ចឹងប្រអប់ហ្នឹងអាច stock ទិន្នន័យមួយដែលមានតម្លៃស្មើហើយយើងអាចហៅវាមកប្រើឧទាហរណ៍ថាname ស្មើនឹង John អញ្ចឹងទៅហើយ age ហ្នឹងគឺអាយុស្មើនឹង36អញ្ចឹងមានន័យថា name នេះវា store ទិន្នន័យមួយយើងតាំង variable name store ទិន្នន័យមួយឈ្មោះថា John ហើយដល់ពេលយើងដាក់ variable មួយទៀតគឺថា age យើង store ទិន្នន័យ36ហ្នឹងគឺជាអាយុឬក៏ជាអីមួយជាលេខសម្គាល់អីមួយតែក្នុងន័យនេះគឺខ្ញុំប្រើវាសម្រាប់អាយុអញ្ចឹងណាអូខេអញ្ចឹងអាហ្នឹងគេហៅថា variable ណា variable គឺយើងតាំងវាប្រៀបដូចជាប្រអប់មួយយើងតាំងទុកហៅថ្ងៃក្រោយមួយអញ្ចឹងណាអញ្ចឹងសង្ឃឹមថាទាំងអស់គ្នាយល់បើមិនយល់ទាំងអស់គ្នាអាច comment នៅក្នុងវីដេអូខ្ញុំនឹងធ្វើការបកស្រាយលម្អិតដោយសារវាជាវគ្គដំបូងក្នុងការសិក្សា Python អញ្ចឹងគឺខ្ញុំបង្រៀនវាតាមរបៀបមួយពន្យល់ងាយយល់ហើយទាំងអស់គ្នាអាចប្រើប្រាស់បានបន្ទាប់មកតើយើងប្រើ variable ហ្នឹងនៅក្នុងលក្ខខណ្ឌអីហើយពេលណា
យើងប្រើ variable នៅក្នុងលក្ខខណ្ឌដែលប្រើប្រាស់សម្រាប់តាំងនៅវត្ថុណាមួយដែលយើងចង់ប្រើប្រាស់នៅពេលក្រោយដោយមិនពិបាកសរសេរច្រើនឧទាហរណ៍ថាពេលនេះយើងមានឈ្មោះតែ John មួយឯងចុះឧបមាថាយើងលេងមួយ sentence មួយទៅយើងដាក់ថាuniversity ឧទាហរណ៍ថា university អីចឹងទៅ or unknown university អញ្ចឹងទៅ universe អីចឹងទៅវាច្រើនចុះបើយើងតាំងតែ name មួយអញ្ចឹងវាមិនស្រួលយើងមិនចាំបាច់ត្រូវសរសេរដែររបៀបអញ្ចឹងអាហ្នឹង variable ហ្នឹងគឺវាងាយស្រួលក្នុងការប្រើអញ្ចឹងនៅពេលដែលយើងសរសេរកម្មវិធីកាន់តែធំហើយច្រើនគឺវាទាមទារការតាំង variable ហ្នឹងឲ្យច្បាស់អូខេហើយសម្រាប់ variable ហ្នឹងមិនមែនយើងនេះទេក៏មានលក្ខខណ្ឌរបស់វាដែរលក្ខខណ្ឌខ្លះគេអាចឲ្យយើងសរសេរបានឧទាហរណ៍ថាយើងអាចសរសេរថា variable print ស្មើអីទេអញ្ចឹងវាខុសហេតុអីបានខុសពោះ print វាជា function របស់Python តែម្ដងនិយាយរួមទៅគឺយើងអាចប្រើប្រាស់វាបានជា variable មកតាំងបានទេព្រោះវាជា syntax របស់ Python អូខេទី2យើងអាចប្រើលេខអញ្ចេះបានទេណាយើងអាចប្រើលេខដើម្បីតាំងជា variable បានទេយើងអាចប្រើលេខក្នុងការតាំងបានទេលក្ខខណ្ឌមួយទៀតណាគឺលេខក៏អាចប្រើបានដែរទី3ហ្នឹងគឺយើងអាចសរសេរដកឃ្លាឧទាហរណ៍ថា number ស្មើនឹង name ហើយបានទៅស្មើតាំងអត់ទេអាហ្នឹងក៏ខុសដែរយើងអាចសរសេរ variable អញ្ចឹងបានទេអញ្ចឹងដើម្បីសរសេរវាបានយើងចូលដល់លក្ខខណ្ឌនៃការសរសេរវិញបើឧបមាថាយើងចង់សរសេរមាន2ពាក្យនៅក្នុង variable មួយគឺយើងប្រើសញ្ញា underscore ឧទាហរណ៍ថា name underscore man អញ្ចឹងទៅអញ្ចឹងអានេះយើងអាចសរសេរអញ្ចឹងបានណាយើងអាច man universe បានយើងអាចសរសេរថា name ហើយ man ចេះទេវាអាចសរសេរបានទេយល់ទេទាំងអស់គ្នាអាចសរសេរអញ្ចឹងបាននេះវាខុសអូខេតោះអញ្ចឹងយើងសង្ឃឹមថាយើងយល់អំពីការតាំងហើយអញ្ចឹងឥឡូវយើងមករៀនអំពីការផ្គុំអា print ហើយនិង input នេះហើយយើងបង្កើតជាprogram មួយសម្រាប់ឲ្យវាឆ្លើយឆ្លងឥឡូវយើងទៅធ្វើលក្ខណៈសំណួរណាលក្ខណៈសំណួរអញ្ចឹងយើងចូលនេះមកអូខេតោះទាំងអស់គ្នាដូចជាកន្លែងនេះខ្ញុំភ្លេចប្រាប់ទាំងអស់គ្នាមួយទៀតតាក់ទងជាមួយនឹងការ comment ច្រើនណាតាក់ទងជាមួយនឹងការធ្វើឲ្យវាទៅជា comment អញ្ចឹងយើងគ្រាន់តែសេចេះយើងចុច control នៅក្នុង Windows មកក្នុង Mac គេហៅថា comment ជាមួយនឹងslash ណាសញ្ញា slash លើ keyboard របស់យើងហ្នឹងចាខ្ញុំដាក់ screenshot នៅលើនឹងឲ្យណាអូខេទៅពេលហ្នឹងយើងអាចដោះមកវិញគឺយើងចុច control នឹងដូចគ្នាមានន័យថាយើងបិទវាច្រើន comment នៅក្នុងភាសា Python នៅពេលដែលយើងដាក់គឺវាអត់ run ជា code ទេវាគ្រាន់តែជា block node របស់យើងអញ្ចឹងណាយើងត្រូវចាំកន្លែងហ្នឹងតោះទៅទៀតអញ្ចឹងឥឡូវយើងមកបង្កើតកម្មវិធីមួយដែលមានភាពងាយស្រួលក្នុងការធ្វើវាដោយយក print ហើយនឹង input ចូលអញ្ចឹងឧទាហរណ៍ថាយើងតាំង variable មួយ name ស្មើនឹង input អូខេតោះមកយើងដាក់ថា what is your name អូខេបន្តមកទៀតយើងដាក់ឆ្លើយមួយទៀតយើងដាក់ថា age ស្មើនឹង what is your age បន្តមកទៀតយើងក៏ចាប់ផ្ដើម print នេះយើងចាប់ផ្ដើម print ជាសរសេរកម្មវិធីតូចមួយអញ្ចឹងមកដូចថាយើងសរសេរសន្ទនាមួយនៅក្នុង online ដែលគេធ្វើ quiz អូខេអញ្ចឹងតោះយើងរ៉ានចាំមើលថាវាចេញជាវាម៉េច what is your name នៅពេលនេះយើងសរសេរថា SMB អូខេបន្តមកទៀតវានឹង print មួយសំណួរទៀតហើយវាសួរយើងថា what is your age អញ្ចឹងយើងដាក់ថា 39 អញ្ចឹងនៅពេលហ្នឹងវា print មកថា hello SMB you are 39 years old អញ្ចឹងទៅរបៀបអញ្ចឹងតើវាដាក់ថា process finish exist with code 0 អញ្ចឹងមានន័យថា code របស់យើងគឺដំណើរការ complete ហើយអត់មាន error ទេនេះគឺការប្រើប្រាស់ syntax 2 print និង input អញ្ចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេសូមសង្ខេបមកវិញទី1គឺយើងត្រូវចេះប្រើប្រាស់ syntax print ទី2យើងចេះប្រើប្រាស់ syntax input បន្តមកទៀតយើងយល់អំពី variable បាទសូមអរគុណ
complete សម្រាប់ការជួយលើកទឹកចិត្តអ្នកនរគ្នាអាចជួយ like និង subscribe នៅលើ channel នេះដើម្បីរៀនមេរៀនបន្តទៀតអំពី Python